បាទចំណុចទី1គឺមុនថ្ងៃអាពាហ៍ពិពាហ៍តើយើងត្រូវធ្វើអីបាទមានកិច្ចសែនក្រុងពលីពួកយើងអនុវត្តសម័យយើងឥឡូវគឺអញ្ចឹងមិនមែនសូត្រមុនហើយទី2គឺកិច្ចចម្រើនព្រះបរិត្តទី3កិច្ចមង្គលជុំពលានិងជាវខណ្ឌស្លាបាទអញ្ចឹងថ្ងៃទី2ថ្ងៃទី2មានអីមានកិច្ចមង្គលហែកំណត់ទី2កិច្ចមង្គលពិសាស្លាកំណត់នៅតែមិនសូវលឺទី3គឺកិច្ចមង្គលកាត់សក់បកកសេរីទី4គឺកិច្ចមង្គលសាពះទឹកទី3ក្រោយថ្ងៃអាពាហ៍ពិពាហ៍មានកិច្ចចុះអតានុកូលដ្ឋានឬក៏អេតាស៊ីវិលទី2គឺកិច្ចមង្គលទទួលពរពីព្រះសង្ឃបាទអញ្ចឹងនេះប៉ះពាល់ព្រះសង្ឃដែរបាទនេះគឺកិច្ចមង្គលចម្រើនកិច្ចមង្គលក្រុងពលីនៅក្នុងសៀវភៅផ្សេងផ្សេងដែលលោកគ្រូឧទេសឬក៏មិនមែនគ្រូឧទេសនៅតាមនិគមជនបទលោករៀបជាសៀវភៅជាក្បួនខ្នាតមកបាទលោកមិនយល់ថាកិច្ចមង្គលអាពាហ៍ពិពាហ៍ខ្មែរកិច្ចមង្គលក្រុងបាលីលោកមិនដឹងថាពិធីហ្នឹងជាពិធីអីទេលោកដាក់ទាំងកូនក្រមុំផងបាទចឹងថាតើហេតុអ្វីបានជាមិនត្រូវធ្វើកូនក្រមុំមិនត្រូវធ្វើត្រូវធ្វើអាហ្នឹងត្រូវតែធ្វើណាត្រូវធ្វើនៅអត់លឺស្ដេចសឹងដាច់ពងកហើយជួយតិចមកបងបាទគឺនៅក្នុងកិច្ចមង្គលក្រុងពលីនេះមានតែវត្តមានកូនកំឡោះទេមានវត្តមានកូនកំឡោះនិងឪពុកម្ដាយកូនកំឡោះនិងសាច់ញាតិកូនកំឡោះកំឡោះសូម្បីតែឪពុកម្ដាយកូនក្រមុំសាច់ញាតិខាងកូនក្រមុំក៏អត់មានដែរប៉ុន្តែបើសិនណាបើជាពួកនឹងអាចអស់លោកខាងកូនក្រមុំមកចូលរួមបានក៏អត់អីដែរក៏ប៉ុន្តែមិនត្រូវមានវត្តមានកូនក្រមុំទេព្រោះថាកូនក្រមុំឪពុកម្ដាយកូនក្រមុំសាច់ញាតិកូនក្រមុំលោកនៅទីតាំងនោះហើយទោះបីជាពួកគាត់ពួកលោករៀបមង្គលការនៅកន្លែងណាក្រៅពីផ្ទះក៏ដោយគឺយើងយកមេដាធិបតេយ្យ